ម៉ៃម៉ៃតែកូនឆ្ងាញ់អត់លើកទី1ហ៎ទី1ហត់ផត់ដល់ស្រងលើកទី1ហត់ផត់ដល់ស្រងបែកឆ្ងាញ់ញ៉ាំហូបអូខេម៉ៃតែតិចឬច្រើនកូនច្រើនណាស់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំ NG និង Brian កំពុងតែនាំក្មេងៗទៅញ៉ាំ hot pot មកកន្លែងនៅក្នុងទីក្រុង San Francisco ចាដោយសារតែពួកខ្ញុំបានការទៅផ្សារទៅទិញហូបនឹងបានទិញគ្រឿងសម្រាប់ធ្វើ hot pot នឹងប្រហែលជា2-3អាទិត្យហើយហើយម៉ៃម៉ៃហើយនឹងរាជាគាត់ក៏រងចាំ hot pot នឹងយូរហើយតែឥឡូវBrian ក៏ថាតោះតែញ៉ាំ hot pot គ្រាន់តែលើអញ្ចឹងបងប្អូនហើយរៀបចំខ្លួន5នាទីហើយចេញទៅប្រុចចាហើយឥឡូវយើងមកដល់ហាងហើយបងប្អូនទាំងអស់គ្នានេះម៉ៃក៏កំពុងតែមើល menu តារាងចង់ដឹងថាតើយើងកំងឲ្យខ្លះព្រោះនៅកន្លែង hot pot នោះបងប្អូនទាំងអស់គ្នាគេមានទឹកស៊ុបឲ្យយើងច្រើនប្រភេទឲ្យយើងរើគេមានបន្លែត្រីសាច់គ្រប់មុខឲ្យយើងជ្រើសរើសនៅក្នុងតារាងក្នុង menu អញ្ចឹងណាហើយឥឡូវខាងក្មួយខ្ញុំវិញនេះគាត់មកចាប់ផ្លែឈើមុនគេបងអស់បងប្អូនទាំងអស់គ្នាគេមាន cherry ចាមានក្រូចមានផ្លែឈើផ្សេងផ្សេងអីអញ្ចឹងណាឥឡូវដោយសារតែម៉ៃជាលើកទី1របស់គាត់អញ្ចឹងខ្ញុំក៏ប្រាប់គាត់របៀបធ្វើទៅគ្រឿងបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំដាក់ cilantro តិចទៅចាឲ្យខ្ញុំដាក់អានេះខ្ទឹមមកបងប្អូនដូចថាខ្ទឹមជាមួយនឹងប្រេងអូលីវអញ្ចឹងណាហើយនេះម្ទេសក៏ជួយចិនម្ទេសអញ្ចឹងទៅហើយសម្រាប់ខ្ញុំខ្ញុំភាគច្រើនគឺខ្ញុំដាក់ស៊ុយសោះបងប្អូនទាំងអស់គ្នាខ្ញុំប្រើស៊ុយសោះតិចទៅខ្ញុំដាក់ស្ករតិចទៅហើយខ្ញុំដាក់ vinegar តិចទៅបងប្អូនទាំងអស់គ្នាអានឹងទឹកគ្រឿងខ្ញុំញ៉ាំញ៉ាំប៉ុណ្ណឹងឯងសាមញ្ញប៉ុន្តែគេមានដូចថាអាសដាយទៅបងប្អូនអា sesame seed butter គេនឹងហើយគេមានអីច្រើនទៀតបងប្អូនមានសាតេមានអីអញ្ចឹងណាតែសម្រាប់ខ្ញុំខ្ញុំដាក់តែតិចតួចប៉ុណ្ណឹងឯងហើយឥឡូវមកដល់ហើយបងប្អូននេះមើលតុកម្ហូបអញ្ចឹង all you canបងប្អូនទាំងអស់គ្នាយើងចង់កំងអីក៏បានហើយមកក្មួយខ្ញុំក៏រាប់មកមកហូបគាត់ឆ្ងល់គាត់ថាអុយជិះកំងឲ្យច្រើនម៉ែម៉ាក់ឯងឃ្លានមែនថាមែនឯងកូនតាមប៉ុណ្ណឹងនេះ all you can eat ចឹងយើងចង់កំងអីក៏បានដែរអញ្ចឹងធ្វើម៉េចថាកំងតម្រមកគ្រប់កំងឲ្យតែយើងញ៉ាំសល់របស់ចោលរបស់គេទៅបានហើយប៉ុន្តែយើងចង់ញ៉ាំអីក៏បានដែរអញ្ចឹងសម្រាប់ពួកខ្ញុំខ្ញុំចង់ញ៉ាំច្រើនមុខអញ្ចឹងណាអញ្ចឹងខ្ញុំកំងគ្រប់មុខនេះមានតាំងពីផ្លើងកែបងប្អូនទាំងអស់គ្នាមានតាំងពីពោះគោមានតាំងពីsausage បងប្អូនអរគ្នាមាននេះសាច់គោមានសូព្រីមមានអា fatty beef មានបន្លែមានអីចឹងទៅហើយមានសាច់គោអាយំទៅសាច់គោមានច្រើនមានដាតគោមានដាតជ្រូកអីចឹងបងប្អូនមានថ្លើមមានអីមានមាន់សាច់មាន់មានបង្គាមានអីដែរអញ្ចឹងណាបងប្អូនអរគ្នាហើយមានអា honey glaze shrimp នោះឆ្ងាញ់ណាស់បងប្អូនអរគ្នាហើយសម្រាប់ទឹកស៊ុបខ្ញុំយកពីមុខខ្ញុំយកspicy miso ហើយនឹង tom yum tomato បងប្អូនទាំងអស់គ្នាហើយនេះប្រែនខ្ញុំគាត់កំពុងតែដាក់ឲ្យប្រែនខ្ញុំចឹងឲ្យបងប្អូនទាំងអស់គ្នាគាត់ឲ្យដូចខ្មែរយើងឧបមាថាយើងធម្មតាយើងដាក់មីមុនទេតោះតែយើងរៀបញ៉ាំទៅយើងដាក់អញ្ចឹងតែគាត់អត់ចេះហើយបើខ្លះគាត់ដាក់គាត់ដាក់ម្ដងទាំងអស់ហ្មងម្ដងមួយម្ដងពីរដូចយើងឯងមកមុខគឺគាត់ដាក់អស់ហ្មងដល់ពេលហ្នឹងទៅឆ្នាំងហ្នឹងឡើងនឹងចង់ពេញបឹបហ្មងបងប្អូនទាំងអស់គ្នាឲ្យបើមីវិញញ៉ាំអត់តន់នឹងរីកចាហើយនេះទៅគ្រឿងខ្ញុំបងប្អូនទាំងអស់គ្នាឃើញទេទៅគ្រឿងខ្ញុំអញ្ចឹងល្មមខ្ញុំចូលចិត្តចឹងបងប្អូនឆ្ងាញ់ចាឆ្ងាញ់ទឹកស៊ីអ៊ីវហើយហើយឆ្ងាញ់ណាស់បងប្អូនទាំងអស់គ្នាហើយសម្រាប់បន្លែវិញចាគេមានអា spinach គេមានបកឈួយគេមានស្ពៃបូកូគេមានអីចឹងណាបងប្អូនទាំងអស់គ្នាមាន broccoli មានពោតមាន adamami ចាអុយ
អ្នកម៉ែខ្ញុំក៏កំពុងតែញ៉ាំអាកាលេស shrimp ហ្នឹងអាហ្នឹងឆ្ងាញ់ណាស់បងប្អូនអរគ្នាក្មួយៗខ្ញុំក៏គាត់ថាឆ្ងាញ់ហើយ brand ក៏គាត់ថាឆ្ងាញ់ក៏ចូលចិត្តដែរអញ្ចឹងណាហើយសម្រាប់សាច់គោវិញបងប្អូនអរគ្នាធម្មតាសាច់គោយើងមិនបាច់ចាំចំអិនយូរបងប្អូនអរគ្នាយើងដាក់ចូលទៅទុកវាមួយសន្ទុះហើយដល់ពេលយើងជ្រលក់ជ្រលក់ជ្រលក់វាឲ្យវាឆ្អិនណាណាហើយស្រង់យកមកញ៉ាំទៅអូហូជាតិ9មកបងប្អូនហើយបើសិនជាខាយតិចមេឃតិចវិញអូយបងប្អូនអើយតែតាមពិតបងប្អូនអរគ្នាសម្រាប់នៅស្រុកខ្មែរយើងណាគូនីប្រៃអិនក៏ចាក់ក៏ចាប់ឲ្យរ៉ាជីបងប្អូនអរគ្នាចាប់សុបឲ្យរ៉ាជីចាប់មីរ៉ាជីអញ្ចឹងណាព្រោះរ៉ាជីចង់ញ៉ាំមីនិយាយប្រឹងស្រុកខ្មែរយើងបងប្អូនអរគ្នាសុបនៅស្រុកខ្មែរយើងតា$8 $10សុំឲ្យតាហាងថ្មីថ្មីហាងទំនើបទំនើបតែជាង$10បងប្អូនអរគ្នាញ៉ាំចុះញ៉ាំមកបាយពោះមានតាំងពីម្ហូបខ្មែរមានតាំងពីសុបមានតាំងពីសាសមីស៊ីអាគ្រឿងសមុទ្រអីអីគ្រប់មុខគ្រប់បែបយ៉ាងអញ្ចឹងណាតែសម្រាប់នៅអាមេរិកវិញបងប្អូនឃើញទេសម្រាប់ពួកខ្ញុំញ៉ាំហ្នឹងម្នាក់អស់$25បងប្អូនអរគ្នាសម្រាប់ពេលថ្ងៃត្រង់ឯអាហ្នឹង$25បើសម្រាប់ពេលល្ងាចម្នាក់$35អាហ្នឹងអត់តាន់បុកតាក់អត់តាន់បុកប៉ុនបងប្អូនអរគ្នាអញ្ចឹងបន្តពីបុកតាក់បុកប៉ុនហើយ4អ្នកខ្ញុំហ្នឹងអស់ជាង100បងប្អូនអរគ្នាមកពេលចាហើយនេះខ្ញុំជួបបាត់ចូលកាមេរ៉ាបន្តិចប៉ុណ្្នឹងឯងបងប្អូនអរគ្នាព្រោះធម្មតាឥឡូវនៅពេលដែលទៅថតទៅញ៉ាំទៅអីអញ្ចឹងខ្ញុំអត់សូវហ៊ានថតទេបងប្អូនអរគ្នាដោយសារតែប្រែខ្ញុំក៏អត់ចូលចិត្តកាមេរ៉ាអញ្ចឹងទៅខ្ញុំអត់ចង់រំខានគាត់ឥឡូវជួដល់វគ្គចុងក្រោយបងប្អូនអរគ្នាបន្តពីបានញ៉ាំហើយបងប្អូនអរគ្នាដល់វគ្គអាយស្គ្រីមបាទក្មេងៗក៏ចូលចិត្តអាយស្គ្រីមគេមានអាយស្គ្រីមគេមានដ្រីងនៅក្នុងហ្នឹងហ្វ្រីមកចប់បងប្អូនទាំងអស់គ្នាមានតាំងពីស្រាឲ្យយើងកំងស្រាញ៉ាំក៏បានដែរហើយមើលក្មួយខ្ញុំក៏អង្គុយដំក្បាលពោះព្រោះអីក៏ថាឆ្អែតខ្លាំងញ៉ាំហើយឆ្អែតខ្លាំងឥឡូវក៏អង្គុយដំក្បាលពោះអញ្ចឹងមិនថាបងប្អូនទាំងអស់គ្នានៅពេលដែលយើងទៅញ៉ាំស៊ុបហ៎ all you can eat អញ្ចឹងហ៎អញ្ចឹងយើងញ៉ាំមកឆ្អែតហើយមើលប្រហែលខ្ញុំបងប្អូនទាំងអស់គ្នាអាយស្គ្រីមគាត់មកចាន2កែវហើយដើម្បីកុំឲ្យគាត់ខ្លាចខ្មាស់គេគាត់ថាឲ្យខ្ញុំមកចានគាត់មកចានតែបន្តទៅគាត់ញ៉ាំខ្លួនឯងទាំងអស់2ចាននឹងចាហើយក៏គាត់នាំក្មេងៗទៅចាប់អាយស្គ្រីមញ៉ាំអីអញ្ចឹងណាចាគាត់ជួយយកអាយស្គ្រីមឲ្យរ៉ាជីបើគាត់ដាក់អាយស្គ្រីមរ៉ាជីវិញគាត់ដាក់ឡើងមកចានពេញបងប្អូនអរគ្នាម៉ៃម៉ៃក៏គាត់ចាប់ឲ្យម៉ៃម៉ៃមកចានដូចគ្នាអញ្ចឹងណាហើយខ្ញុំថាអូយម៉េចក៏ចាប់ឲ្យគាត់ច្រើនម៉េះគាត់ថាបើក្មេងចង់បានច្រើនខ្ញុំថាបើក្មេងចង់បានច្រើនយើងដួសឲ្យគាត់បន្តិចបន្តិចណាមកមុខបន្តិចមកមុខបន្តិចទៅបានហើយព្រោះក្មេងក៏រដឹងចាអញ្ចឹងវីដេអូរបស់នាងខ្ញុំមានតែប៉ុណ្្នឹងចាអរគុណបងប្អូនអរគ្នាសម្រាប់ការចូលរួមតាមដានទស្សនាកុំភ្លេចជួយ like និង share comment ថាបងប្អូនយល់យ៉ាងណាដែរសម្រាប់អាហារមួយពេលនេះអស់រហូតដល់ជាង $100ចាអរគុណជម្រាបលា